ការវិភាគការងារដែលយើងហៅថា job analysis បាទអញ្ចឹងតើស្អីជាការវិភាគការងារគឺជាដំណើរការដែលពាក់ព័ន្ធនឹងការរៀបរាប់អំពី duty មានកាតព្វកិច្ចដែលត្រូវធ្វើការទទួលខុសត្រូវហើយនិងសកម្មភាពក្នុងការបំពេញការងារហ្នឹងបាទអញ្ចឹងការវិភាគការងារគឺដំណើរការនៃការពិនិត្យមើលការងារដែលត្រូវបំពេញបាទពិនិត្យមើលសកម្មភាពដែលត្រូវធ្វើក្នុងការងារហ្នឹងបាទអញ្ចឹង job analysis បាទហើយបូកនឹងការកំណត់នៃចំណេះដឹងឬក៏ទេពកោសល្យរបស់បេក្ខជនដែលត្រូវធ្វើការងារហ្នឹងណាបាទតើបេក្ខជនត្រូវមានទេពកោសល្យអីខ្លះដើម្បីធ្វើការងារហើយទទួលខុសត្រូវការងារដែលយើងវិភាគហ្នឹងបាទអញ្ចឹងយើងឧទាហរណ៍ថាការងារពាក់ព័ន្ធនឹងstock បាទអញ្ចឹងតើ stock ធ្វើការងារខ្លះបាទអញ្ចឹងចេញមកការវិភាគការងារយើងអាចមានការសរសេរជាការទទួលខុសត្រូវហើយនឹងកាតព្វកិច្ចការងារពាក់ព័ន្ធនឹង stock បាទអញ្ចឹងចេញជាសកម្មភាពដែលត្រូវធ្វើហើយយើងអាចកំណត់នៅទេពកោសល្យឬក៏ចំណេះដឹងបាទឬក៏កម្រិតវប្បធម៌របស់បុគ្គលិកដែលត្រូវការក្នុងការធ្វើការងារហ្នឹងណាបាទតើមនុស្សប្រភេទណាដែល qualify for the job មានន័យថាវាសមស្របមួយការងារហ្នឹងបាទអញ្ចឹងការវិភាគការងារគឺលទ្ធផលចេញមកមានពីរធំបាទ job description បាទគឺជាតារាងពណ៌នាពីការងារដែលបង្ហាញពីតួនាទីបង្ហាញពីកាតព្វកិច្ចដែលត្រូវធ្វើបង្ហាញពីការទទួលខុសត្រូវហើយនឹងបង្ហាញពីបរិយាកាសដែលការងារត្រូវបំពេញអាចបំពេញនៅក្នុង office ឬក៏ចុះទៅតាមសហគមន៍ហើយលទ្ធផលមួយតិចចេញមកពីការវិភាគការងារគឺលក្ខណៈសម្បត្តិហៅ job specification លក្ខណៈសម្បត្តិតែត្រូវការបំពេញការងារនឹងបាទតើតើកម្រិតវប្បធម៌ការអប់រំបទពិសោធន៍បាទហើយត្រូវមានជំនាញការបណ្ដុះបណ្ដាលអីខ្លះដើម្បីធ្វើការងារនឹង